ជាអញ្ជើញអង្គុយចុះអង្គជួយជម្រះប្រកាសបន្តកិច្ចសម្ការជាបន្តនេះអង្គជម្រះបុគ្គលវិទ្យាការទៅដំណាងសហប្រញ្ញាប្រសិនបើមានសំណួរត្រូវសួរដល់ដើមម្ដងរដ្ឋបែបនេះសូមអញ្ជើញ Je vous remercie, Monsieur le Président, Mesdames et Messieurs les juges. Nous avons deux, trois questions à poser à Madame So Soung. J'ai cru comprendre, Monsieur le Président, que la partie civile dispose d'une photo de son beau-frère prise à S21. Je voudrais demander l'autorisation qu'elle puisse peut-être la montrer pour qu'on puisse se faire une idée de qui était son beau-frère. លោកតំណាងសហប្រញ្ញាអន្តរជាតិលោកឲ្យនៅលេខ EON ឬក៏លេខឯកសារជាក់លាក់ដើម្បី ឲ្យយើងអាចបញ្ជាទៅមន្ត្រីផ្នែកខាងសត្វទោះដែលអាចមានលទ្ធភាពបង្ហាញនៅឯកសារដែលលោកតំណាងសហប្រញ្ញាប៉ុនប៉ងឲ្យបង្ហាញនេះបើមិនផ្ដល់អត្តសញ្ញាណនៃឯកសារទេអង្គជម្រះមិនអាចធ្វើបានទេ D'accord. Merci monsieur le président. Merci. La photo porte le numéro IRN00282315. Comme je dispose ici d'une copie, je ne sais pas s'il est préférable d'utiliser le rétroprojecteur. Je voudrais demander, Monsieur le Président, si la partie civile reconnaît la photo de Monsieur Miesun. Je vous remercie. Je voudrais poser deux autres questions qui n'ont pas trait à cette photo, donc je pense que on pourrait la retirer maintenant. Avec votre permission, bien entendu. Madame So Soung, avez-vous obtenu d'une façon ou d'une autre des informations sur les motifs de l'arrestation de votre beau-frère? Vous aviez dit qu'il était à l'époque membre du comité du district de Pouc. Vous l'avez en tout cas mentionné dans votre formulaire. Est-ce que vous avez eu des informations concernant les motifs de son arrestation? ចាខ្ញុំអត់ដឹងថាគេចាប់ខ្លួនគាត់មកគុកទួលស្លែងនេះខ្ញុំអត់បានដឹងដែរតើ
Savez-vous la période à laquelle il aurait été arrêté? Avez-vous des informations concernant cette période précise? Merci. Madame So Soung, j'aurais une dernière question. Après l'annonce de la mort de son mari, est-ce que votre sœur a-t-elle encore été la même? Est-ce qu'elle a eu le courage de lutter, de faire front, ou bien est-elle tombée dans une dépression? En bref, comment s'est manifestée la souffrance et aussi la tristesse de votre sœur au quotidien? Je vous remercie. គាត់អត់មានញ៉ៃតើកូនគាត់នៅជាមួយនឹងនេះតែគាត់ដឹងតែពីយំហើយតែគាត់លួចយំនឹងយំមិនឲ្យគេឃើញទេខ្លាចគេយកគាត់ទៅវាយចោលអត់មានណានចាំកូនគាត់ទៀតអញ្ចឹងគាត់លួចយំអត់ឲ្យគេឃើញទេហើយគាត់ទៅក្រែងអាចជ្រូកដូចអំពីមុនដែរគាត់កាលបងថ្លៃខ្ញុំអត់ទាន់គេអត់ទាន់យកមកអញ្ចឹងគេដាក់គាត់កងងែតហើយបាន
chieng kala khai ke yo ta aich ro reng aich chruk rohot tol nang ngei to reng aich chruk rohot tol ta dol ta rondoh ban nang dol ta 7 mekara nang ngei oy ai tha mun nang rot nang tae mdong kot tha bong che pech bto oy mreah pakol vetika te midavi ka pi kdai dambei mien okas nong ka su samnu dol da mndang rot pap vini rup ni prasan ba mien samnu som chueng su som okun luk prathien som luk srey bjeak ao ban chbas ta luk bong thlai luk srey nung kwat chea samachik srok ba kan nou chnam na hai chnam na ban mo chea samachik srok thmo pu som luk srey bjeak krai nung cha kwat nou srok ba kan te a kwat nou srok oi ne kwat nou srok thmo pu kwat nou srok pu kwat nou khat sim riep srok pu តែ ស្រុក បាកាន នោះ ខ្ញុំ នឹង រត់ ទៅ ដល់ នឹង កាល ពី ជំនាន់ នោះ កាល ពី ជំនាន់ ឆ្នាំ 79 នោះ ខ្ញុំ រត់ ទៅ ដល់ នឹង ដល់ ពេល នឹង ហើយ បាន នាំ គ្នា រត់ មក វិញ ខ្ញុំ ទេ ដែល ខ្ញុំ រត់ ទៅ ដល់ ស្រុក បាកាន គាត់ អត់ មាន រត់ នៅ គាត់ អត់ មាន រត់ ទេ គាត់ នឹង ទៅ ផ្លាស់ ទៅ នៅ ខេត្ត សៀម រាប ស្រុក ពួក តែ គ្រាន់ ច្រឡំ គ្នា បើ ខ្ញុំ និយាយ ទៅ ច្រឡំ ក៏ មិន ដឹង ខ្ញុំ សុំ ទោស ខ្លាញ់ នឹង ដែរ ព្រោះ ខ្ញុំ កាលណា ជិត ខ្ញុំ មក ច្រើន ដល់ និយាយ ច្រឡំ មាត់ សូម អរគុណ ពី ព្រោះ ក្នុង ពាក្យ បណ្ដឹង របស់ លោក ស្រី លោក ស្រី ដាក់ ថា មាសុន សមាជិក ស្រុក បាកាន ហើយ ដល់ ក្រោយ មក ទៀត ថា មាសុន ធ្វើ ជា សមាជិក ស្រុក ថ្ម ស្រុក ពូ អញ្ចឹង ហើយ បាន ខ្ញុំ ចង់ ដឹង ថា តើ គាត់ ធ្វើ សមាជិក ស្រុក បាកាន នឹង ឆ្នាំ ណា ដល់ ឆ្នាំ ណា ហើយ សមាជិក ស្រុក ពូ នេះ ឆ្នាំ ណា ដល់ ឆ្នាំ ណា ឥឡូវ លោក ស្រី បាន បញ្ជាក់ ច្បាស់ ហើយ សូម អរគុណ សូម អរគុណ លោក ប្រធាន សូម ឲ្យ មេធាវី អន្តរជាតិ គាត់ សួរ បន្ត សូម ជើញ មេធាវី ការ ពារ ក្តី អន្តរជាតិ Merci monsieur le président. Nous venons de voir madame il y a quelques instants sur l'écran à la demande de monsieur le co-procureur une photo d'une personne que vous présentez comme étant votre beau-frère. Pourriez-vous nous indiquer dans quelles conditions vous vous êtes procuré cette photo? តើលោកស្រីអាចជម្រាបបានដែរឬទេថាតើលោកស្រីទទួលបានរូបថតនេះនៅក្នុងកលៈទេសៈបែបណាទើបទៅយករូបថតអញ្ចឹងមកបានហ្នឹងចារូបថតនេះខ្ញុំយកបានហ្នឹងកាលឆ្នាំ 79 ហ្នឹង 98 ហ្នឹងអ្ហាកាល 9 ហ្នឹងចាខ្ញុំបានខ្ញុំហើយខ្ញុំដាក់ពាក្យហ្នឹងហើយបានអង្គការផ្លូវចិត្តជំនួយផ្លូវចិត្តហ្នឹងគាត់នាំពួកខ្ញុំហ្នឹងប្រហែលអ្នកហ្នឹងមកគុកទួលស្លាយហ្នឹងខ្ញុំក៏ឃើញរូបថតហ្នឹងចា Pardonnez-moi madame, vous avez reçu cette photo en 1999 de la part de qui? Pourriez-vous nous indiquer qui vous a adressé cette photo à cette époque? ពីពាន់ម្បួនដែរខ្ញុំដាក់ពាក្យនឹងហើយនឹងមុននឹងបើកសាវនាការនឹង ហើយ ក៏ បើក សាវនាការ ហើយ តែ ខ្ញុំ ភ្លេច ដែរ អី តែ ខ្ញុំ យក រក ឃើញ នៅ ឆ្នាំ ហ្នឹង មិន ឆ្នាំ 99 ទេ ចា អរគុណ ទាំង Vous nous dites que cette photo provient de S21 affirmation qui est contestée par l'accusé. Avez-vous effectué d'autres recherches à S21 pour retrouver le nom de votre beau-frère?
ចាខ្ញុំមកឲ្យតញ្ញៃនឹងថាឲ្យដល់ពេលដឹងតំណឹងថាអង្គការផ្សាយមកថាឲ្យខ្ញុំឲ្យរួយមានអ្នកណាមានបងប្អូនជាប់នោះជាប់គុកនៅទួលស្លាយហ្នឹងខ្ញុំក៏ស្វាត់ស្វែងឲ្យសិទ្ធខាងសិទ្ធមនុស្សហ្នឹងជួយរអីព្រោះខ្ញុំមកអត់បានន័យថាខ្ញុំមកខ្វះលុយខ្វះកាក់អញ្ចឹងខ្ញុំអត់បានមកបំពេញមកគុកទួលស្លាយហ្នឹងរអថតគាត់ហ្នឹងទេតែដល់បាននេះខ្ញុំឲ្យអង្គការជួយរអឲ្យអង្គការនៅសិទ្ធនោះនៅភ
ខ្ញុំបានខើញចឹងហើយខ្ញុំក៏សប្បាយចិត្តដែរនឹងយកតែឲ្យបងថ្លៃឲ្យបងស្រីខ្ញុំឲ្យក្មួយៗខ្ញុំបានខើញខ្ញុំក៏អស់ចិត្តហើយបើសិនជាមិនបានខើញរូបថតខ្ញុំក៏ខ្ញុំអត់អស់ចិត្តដែរតែបានខើញចឹងខ្ញុំក៏អស់ចិត្តចាខ្ញុំអរគុណ Ce sera ma dernière question. Est-ce que je peux, Madame, déduire de vos propos que seule cette photo vous permet d'affirmer que votre beau-frère aurait été détenu à S21? តែប៉ុណ្ណោះដែលលោកស្រីអាចកំណត់ថាបងថ្លៃរបស់លោកស្រីនឹងពិតជាជាប់នៅស21ពិតមែន ចា ខ្ញុំពិតតែរូបថតនឹងហើយព្រោះអីបានថាខ្ញុំឃើញរូបថតនឹងហើយខ្ញុំក៏កាន់រូបថតនឹងយកទៅសួរដល់អ្នកស្រុកភូមិទៀតដល់សួរទៅប្រពន្ធកូនប្រពន្ធរបស់គាត់ហើយអ្នកស្រុករបស់គាត់ហើយឲ្យពួកម៉ាក់របស់គាត់ជាប្រធានឃុំនៅនឹងទៀត គាត់ថាពិតនឹងហើយរូបថតមកសុនហើយខ្ញុំក៏បានខ្ញុំអះអាងថាអញ្ចឹងខ្ញុំក៏ត្រូវបានដាក់ពាក្យមិនដឹងមកវាត្រូវអញ្ចឹងមែនហើយអញ្ចឹងគឺអញ្ចឹងឃើញខ្ញុំឲ្យឃុំហ្នឹងក៏គាត់ជួយធ្វើឲ្យលិខិតហ្នឹងមកឲ្យលិខិតហ្នឹងមកខ្ញុំថាមិនអញ្ចឹងឯងសូមមកជួយបញ្ជាក់ឲ្យខ្ញុំដើម្បីខ្ញុំយកទៅជូនមេតាវីខ្ញុំថាអញ្ចឹង La défense n'a plus de questions, Monsieur le Président. មេធាវីកាពីក្តីខ្ញុំពុំមានសំណួរផ្សេងទៀតទេលោកប្រធានសមអគុណ។នេះជាកិច្ចបន្តអង្គរបស់ដល់ឱកាសដល់ជំរាបចោតដើម្បីធ្វើការកត់សម្គាល់នៅសេចក្តីថ្លែងការណ៍របស់ដើមបណ្ដឹងរដ្ឋបព្វវិនីរូបនេះសូមជឿញ សូមគោរពលោកប្រធានតំបងខ្ញុំសូមនិយាយអំពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រក្នុងឆ្នាំ1976មានការសម្រិតសម្រាំងកម្មាភិបាលខាងភូមិវិភាកកណ្ដាលហើយនឹងតំបន់ពិសេសតំបន់ឯករាជ្យសៀមរាបអង្គរពេលនោះអចិន្ត្រៃយ៍បញ្ជាឲ្យតាម៉ុកបញ្ជូនកម្មាភិបាលពីពុតពីនិរដីទៅគ្រប់គ្រងនៅខាងនោះមែន នេះវាមានព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយគួរឲ្យជឿទុកចិត្តទី2ខ្ញុំសូមបញ្ជាក់អំពីបញ្ហារូបថតក្នុងគោលជំហររបស់ខ្ញុំបាទមិនដែលទទួលស្គាល់រូបថតមុនទទួលស្គាល់ឯកសារទេតលតែទទួលស្គាល់ឯកសារឃើញឯកសារច្បាស់ថារបស់មន្ទីរសំភីមួយបានខ្ញុំទទួលស្គាល់រូបថតជាក្រោយ ឧទាហរណ៍ករណីអឺពីស្លាប់80មានគិនមេតទី3ខ្ញុំសូមនិយាយអំពីឯកសារដែលខ្ញុំខំស្វះស្វែងរកនៅមន្ទីរស21ដែលខ្ញុំសូមអនុញ្ញាតបញ្ចាំងនៅលើអេក្រង់ជូមអង្គសហការដូចតទៅគឺឯកសារលេខ EAN 00 329 839 សូមបញ្ចាំងជូនដូចតទៅមន្ត្រីតុលាការដាក់បញ្ចាំងឯកសារដែលមានលេខ EN 0032
9839នៅលើកញ្ចក់អេក្រង់ទូរទស្សន៍អញ្ចឹងស្លាយយ៉ាងលើកកញ្ចក់អូខេអញ្ចឹងលើកញ្ចក់អេក្រង់ទូរទស្សន៍លោកឧត្តមជាទីគោរពឈ្មោះមាសុនមានដល់ទៅ2ទី1មាសុនឈ្មោះសៅហៅសៅយោធាវរៈសេនាតូចកងពល450ទី2មាសុនអនុលេខាឃុំគ្រោះស្រុកស្វាយរៀងភូមិភាគបូព៌ាដូច្នេះមាសុនដែលអ្នកស្រីសូសោមប្តឹងនេះជាមាសុនដែលមានស្រុកកំណាត់នៅខាងក្រែងទីងហើយទៅធ្វើជាសមាជិកគណៈកម្មាធិការស្រុកពួកដូច្នេះមាសុន2ដែលស21ទទួលពីខាងលើមកពីខាងអង្គការមកហើយធ្វើទៅរនកម្មនឹងកំតិចគឺមាសុនរបស់កងពល450និងមាសុនមកពីខាងភូមិភាគបូព៌ាដូច្នេះផ្លែកអំពីករណីដែលដើមបណ្ដឹងរដ្ឋបវិនីលោកបណ្ដឹងនេះខ្ញុំសូមជូនជាការសង្កេតដោយឈលលើឯកសាររបស់ស21បែបនេះសូមគោរពបញ្ចប់សូសងការស្ដាប់ត្រីថ្លែងការរបស់លោកស្រីឃើញថាដល់ទីបញ្ចប់ហើយហើយលោកស្រីអាចត្រឡប់ទៅកាន់ទីកន្លែងនៃបំរុងទុកសម្រាប់ដើមម្ដងរដ្ឋបវិនីហើយជាបន្តបន្ទាប់គឺលោកស្រីអាចអញ្ជើញចូលរួមនៅក្នុងដំណើរការនីតិវិធីសមនាការឬមួយក៏លោកស្រីវិលត្រឡប់ទៅលំនៅឋានរបស់វិញឬក៏លោកស្រីទៅទីកន្លែងណាដែលលោកស្រីចង់ទៅនោះជាសិទ្ធិរបស់លោកស្រីសូមអញ្ជើញទៅកាន់កន្លែងបំរុងទុកសម្រាប់ដើមម្ដងរដ្ឋរំនីចុះជាកិច្ចបន្តសូមអញ្ជើញដើមម្ដងរដ្ឋរំនីនិតផូលីមកកាន់ទុកដែលរៀបចំទុកសម្រាប់ដើមម្ដងរដ្ឋរំនីនៅចំពោះមុខអង្គជំរះដើមបណ្ដឹងរដ្ឋបវេនីតើលោកឈ្មោះ Neth Phally អញ្ចឹងពិតមែនដែរឬទេបាទខ្ញុំឈ្មោះ Neth Phally ពិតប្រាកដណាស់លោក Neth Phally តើលោកមានអាយុប៉ុន្មានឆ្នាំហើយបាទខ្ញុំមានអាយុ52ឆ្នាំហើយលោកមានទីកន្លែងកំណើតនៅទីកន្លែងណាដែរបាទខ្ញុំនៅភូមិទួត្រាច់ឃុំកងជ័យស្រុកអូរងៅខេត្តកំពង់ចាមតើទីលំនៅសប្តាហ៍របស់លោកនៅទីកន្លែងណាហើយលោកប្រកបមុខរបររកស៊ីធ្វើអ្វីដែរ
ปัจจุบันในภูมิตัวตรายดาดาลคงเกิงเจดาดาลสระบอรกเอาดาดาลระบอรกซีทัวร์สายจำกาต่อปุ๊กบังเกิดระบอโลกชุมวัวเอาไว้ให้สับไงนี่กอดในรั้วก็หรือก็กอดตัวมรณะเพียบหายปุ๊กบังเกิดบอกชุมวัวเนชชาร์ด គាត់បានអនិច្ចកម្មទៅហើយចុះម្ដាយរបស់លោកវិញគាត់ឈ្មោះអ្វីដែរហើយថាថ្ងៃនេះគាត់នៅរស់ឬក៏គាត់ទទួលមរណភាពហើយម្ដាយខ្ញុំឈ្មោះងួនទូចគាត់នៅរស់តើលោកមានបងប្អូនបង្កើតប៉ុន្មានអ្នក ខ្ញុំមានបងប្អូនបង្កើតបីនាក់ចូលលោករៀបរាប់អំពីឈ្មោះបងប្អូនបង្កើតរបស់លោកទាំងអស់ដើម្បីជូនដល់អង្គសមណការបានស្ដាប់ទី1បងខ្ញុំឈ្មោះនេតប៊ុនធីទី2ឈ្មោះខ្ញុំនេតផាលី ទី3ប្អូនខ្ញុំឈ្មោះនេតរ៉ាលីអូនជាបន្តសូមផ្ដល់វេទិកាទៅមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋប្រវេណីរូបនេះដើម្បីធ្វើសេចក្តីថ្លែងការណ៍សង្ខេបអំពីអត្តសញ្ញាណ ដែលមិនដឹងរដ្ឋរំនីអំពីមូលហេតុនៃការប្តឹងទាមទារអំពីទំនាក់ទំនងនៃការប្តឹងទាមទារទៅនឹងអង្គហេតុទៅនឹងបទឧក្រិដ្ឋដែលបានចោទប្រកាន់ចំពោះមុខចំពោះជនជាប់ចោទហើយនឹងអំពីភស្តុតាងនានាឬក៏ស្ទៀងស្ថានភាពនៃភិសនកម្មដែលកើតមានចំពោះដែលមិនដឹងរដ្ឋរំនីផងសូមអញ្ជើញ Good afternoon. The brother of my client, whose name is, as he just told you, Neth Bunti, was detained and killed at S21. Last week, with our filing, we provided both his S21 biography of Neth Bunti and a declaration from K. Sopanaka, head of Tioulong Genocide Museum, certifying that the original copy of the prisoner biography of Neth Bunti is to be found at S21. Last week, in our filing also, we provided a copy of the carnet de résidence, that's the name on the book, carnet de résidence of my client. Now, his name on this carnet de résidence appears as Chet Phally, not Neth Phally. And I will ask my client to explain to you why on his carnet de résidence his name is Chet Phally. But in any case, if you look at the carnet de résidence that we filed of my client, on this carnet de résidence, you can find his father, exactly as he told you, which is Neth Chet, and his mother, who is Nguyen Thu. And this name exactly match the name listed as the father and the mother of Neth Bunti, contained in Neth Bunti's
mean biography. So our submission is quite simple. These documents independently verify that both the civil party Neth Phally or Chet Phally and the deceased S21 detainee Neth Bunty share the same parentage, the same father, and the same mother, and therefore they are brothers. So, having explained that, we do believe that we have answered the three questions, Your Honours, that are the prerequisite, and can I just tell you that we intend to proceed as follows. I will ask questions to my client, and then at the end of these questions, my client will have one request that he would like to expose himself, and one question through Mr. President's leave to the accused. So that's the way we are proposing to proceed. លោកនេតផូលីគឺយល់ព្រមតាមសំណើសុំរបស់មេធាវីតំណាងរបស់លោកដែលលើកឡើងអំពីនេះដែរទេ Thank you, Mr. President. Good afternoon. So, my first question, can you explain briefly to this court why on your documents, your identity card and your card of residence, why is your name not Neth Phally? បាទឈ្មោះដែលបានមានការពាក់ព័ន្ធនេះគឺរយៈពេលក្នុងការពីខ្ញុំនៅរៀនរហូតដល់ឆ្នាំ1975ហ្នឹងគឺខ្ញុំប្រើឈ្មោះនេតផាលីដល់ក្រោយរំដោះឆ្នាំ76ហ្នឹងគឺខ្ញុំរវល់ទី1រវល់ដល់រស់ស៊ីទី2នៅផ្ទះដែលជាគ្រួសារគាត់មិនសូវបានជាយល់ គាត់នឹងរត់អំណាចដែលធ្វើជាសភៅគ្រួសារស្នាក់នៅនេះក៏គាត់ធ្វើតាមជាក់ស្ដែងឪពុកម្ដាយរស់នៅបែរជាដាក់ឈ្មោះឆើតផាលីទៅវិញតាមពិតពីដំបូងមកគឺឈ្មោះនេតផាលីបាទ Thank you, sir. Sir, can you tell this court what you did yourself during the democratic Kampuchea regime? And could you tell this court? Could you tell this court what your older brother, during the same time, during the democratic Kampuchea regime, what? Was your older brother Neth Bunty doing? Tata Neth Bunty che bong robos lok nung kot thveu vay dae. Khnom robop Kampuchea Prachathipatey bong khnyom chnam tang pi chnam 1970 kot ban chou bamra
chỗ bầm ra nơi không ăn cơm phiếp vô thiê rồi bóc phung phía rồi hốt mọc đó quạt sạp quạt luôn. And during the starting in 75, do you know more precisely what was his assignment? ចាត់តាំងឲ្យគាត់ធ្វើអ្វីកាលនោះកាលនោះនៅក្នុងឆ្នាំ 1975 ខ្ញុំចំពោះខ្ញុំក៏បាននៅភ្នំពេញហើយនៅក្នុងឆ្នាំ 75 ហ្នឹងបងខ្ញុំក៏នៅ អង្គភាពយោធាដដែល And what about in the years later, 76, 77? ក្នុងប្រមាណឆ្នាំចុងក្រោយបន្ទាប់ពីនោះមកគឺ 1976 និង 77តើមានរឿងអ្វីកើតឡើង? លុះដល់ឆ្នាំ 1978 ទើបបានខ្ញុំទទួលដំណឹងថាគាត់ធ្វើយោធាចូលសមរភូមិប្រយុទ្ធនឹងខ្មាំងត្រូវរបួស ក្រោយ មក គាត់ ក៏ បាន សរសេរ សម្បត្តិ មួយ ច្បាប់ មក ឲ្យ ខ្ញុំ តាម រយៈ អ្នក ជំងឺ នៅ មន្ទីរ ពេទ្យ បន្ទាប់ មក ជន រូប នោះ ក៏ បាន យក សម្បត្តិ មក ឲ្យ ខ្ញុំ ហើយ ខ្ញុំ ក៏ បាន យក សម្បត្តិ នោះ ទៅ សុំ ប្រធាន កង ខ្ញុំ ដើម្បី សុំ ទៅ មើល របួស គាត់ ក្រោយ មក ប្រធាន កង ក៏ បាន អនុញ្ញាត ឲ្យ ខ្ញុំ ទៅ mơ đang xua sọc tóc quạt. And sir, could you describe what happened when you went to the hospital to visit him? Bạn thế nó phải đã lục tới đón một tiệp bếp bạn chụp quạt ta lục chụp quạt khăn ông sập hiệp bếp ná hay xôm rụp lục rịp rọp bằng tệnh. Vì đã chấm tới đó khăn ông sập thà nằm hiệp đã quạt chỉ nẹ rọc bu. Tì môi nắng châu đó cứ trong khơi quạt miền rộp bu chia từng ngon đòi quạt nắng trời rộp bu bạc kiềm hơi có quạt có mình ban thì dây ở vây chỉ môi khi ông chưa ăn đai vì pru ấy khi ông nắng có miền cá kêu cào nắng khơi đặc bong không châu từ mò rộp phun quạt rộp bu chia từng ngon hơi quạt bong có mình ai bị dây máu tiệt tông chỉ môi khi ông ban chưa ăn đai đòi quạt miền rộp bu nơi kiếm nóng quạt hà mọt bổng rồi hỏi có nhóm có bán đi dây xua sọc tục quạt chia thoa mà đa mà bán riêng rõp cho anh tế nâng miên cá kêu kraut nơi nóng chất ạ ua đang có đòi khơi bóng nâng miên rộp búa chia tùm ngon hỏi mình tọa mọc có nhóm bán và hai mà móng có nhóm lia quạt mà ổng kia bình. And is it correct, sir, that this hospital was the 17 April hospital, today called the Russian hospital in Phnom Penh? Is that correct? But the first hospital was the Russian hospital. And after this first visit, did you see your brother again? Quạt thì muối nước máu ta lục bàn chụp quạt tiệt thế. Và khi ông bàn chụp quạt chỉ lực tì pi mà đong tiệt. Nơi pe đã khi ông vừa ca nơi ăn cà phê, khi ông có bàn phút ăn cà phê nâng ăn cà phê cứ ngày đọc nâng cứ kỳ thời sầm rạ. Kỳ trời dùm rạc nâng tầy thơ bùa là căm ca nghe bùa là căm ca nghe sẵn cùng đi dùm nâng cứ kỳ tầy thơ ca bò cò mà càng phá nơi cà bầu ở đây chứ đấy luôn khi ông nâng có miên ca thơ bút dì chư thạc nhóm mình bàn tầy tế dù bạc mật tầng ốc nhóm ọt xuộc luôn hỏi có chít liệt bì lúc khi nhóm có bàn tranh tầy lụi lẹ đang bay chiết pe tới xu sọc tục robot quạt và sân chiếc nhom song kê trăng tới kê nâng mình ai
ឲ្យខ្ញុំទៅជួបទេពីព្រោះអីការមនោសញ្ចេតនាចំនួននោះគេមិនអាចឲ្យខ្ញុំនឹងទំនាក់ទំនងគ្នាឲ្យបានញឹកញាប់បានឡើយហេតុដូច្នេះខ្ញុំក៏សម្រេចចិត្តមានការលួចលាក់នឹងទៅលេងគាត់ជាលើកទី2ក្រោយមកដែលបានខ្ញុំទៅជួបគាត់ជាលើកទី2នេះខ្ញុំក៏បាននិយាយជាច្រើនជាមួយគាត់ ដោយនិយាយប្រាប់ហេតុផលថាបងនៅបងត្រូវរបួសជាទម្ងន់ហើយបងត្រូវចំស្គៀមនិងបងស្ដាប់ខ្ញុំនិយាយមិនសូវបានទៀតហេតុដូច្នេះហើយសូមបងចេញពីពេទ្យទៅបងត្រឡប់ទៅសូមមេកងបងឬអង្គភាពកងសូមចូលខាងពីការទៅពីព្រោះអីបងមានរបួសជាទម្ងន់ហើយ បញ្ហាទី2គាត់ក៏បាននិយាយមកពលមកខ្ញុំវិញថាដល់អង្គភាពវិញចាំស្នើតាមអូនឯងនិយាយហ្នឹងហើយក៏គាត់បាននិយាយប្រាប់ខ្ញុំជារឿងថ្មីមួយទៀតដែលជារឿងគាត់នឹងត្រូវរៀបគ្រួសារជាមួយនារីម្នាក់ដែលឈ្មោះសៀងឡនៅភូមិជាប់ជាមួយនឹងភូមិខ្ញុំនេះគាត់ក៏បាននិយាយការនឹករលឹកដល់ នារីនោះជាប្រចាំគាត់បានរៀបរាប់នៅទុកសោករបស់គាត់ដែលគាត់នឹងជាគូអនាគតរបស់នារីនោះហើយគាត់ក៏បាន និយាយថាត្រឡប់ទៅវិញនឹងអាចនឹងបានរៀបគ្រួសារជាមួយនារីឈ្មោះសៀងឡនពិតប្រាកដហើយពីព្រោះប្រវត្តិរូប ដែលគាត់ធ្វើទុកឲ្យនៅម្ដាយខ្ញុំគឺនឹងអាចត្រឡប់ទៅវិញគាត់នឹងអាចនឹងបានអង្ការត្រូវរៀបគ្រួសារឲ្យគាត់ការពូលនិយាយគ្នាសារសងគ្នាអស់រយៈប្រហែល2ម៉ោងទើបខ្ញុំត្រឡប់មកអង្គភាពខ្ញុំវិញ And so, did you see your brother again? ពូទៀតខ្ញុំធ្វើពូទៀតខ្ញុំថាដល់ខ្ញុំអត់សួរខ្លួនអត់បានទៅធ្វើការពលកម្មខាងបកងការផលទេខ្ញុំក៏ទៅស្វែងរកគាត់ទៅដល់ក្នុងបន្ទប់គាត់សួរពេទ្យដែលប្រចាំការនៅកន្លែងនោះថាសួរថាតើបងខ្ញុំគាត់ទៅណាហើយចេញទៅឬនៅឬបដូរទីកន្លែងពេទ្យនៅកន្លែងនោះក៏បានឆ្លើយថា គាត់ប្រដូរកន្លែងហើយប៉ុន្តែមិនដឹងទៅខាងណានៅពេលនោះខ្ញុំក៏មានការនឹកសង្ស័យជាច្រើនចំពោះទី1ក្រែងគេដូរកន្លែងគាត់ដោយគាត់លបួសរៀងធូរបន្តិចទី2នឹកឃើញគាត់ចេញទៅតម្រង់ឬយ៉ាងម៉េចទី3នឹកឃើញថាគាត់ទៅនឹងគឺមិនដឹងជាទៅខាងណា And is it correct, sir, that you did not see your brother again after that? Can you confirm that? មានការសង្កេតនិងសម្លឹងមើលក្រែងទៅជិតក្តីឆ្ងាយក្តីតែងតែនឹកគិតដើម្បីដង់ចង់ជួបបងប្អូនដែលបែកគ្នាយូរគឺពិតជាយ៉ាងម៉េចគឺ Before the end of the democratic Khmer Kompucha regime, can you tell this court, if anything, what you did still during the democratic Kompucha regime to try to find your brother?
ban te tha kraol phnung mok luk ban phsiyiem rok bong proh robos luk hai latthaphol nei ka rok yang doich mdeich kraoy pi romdos chnam 1979 khom khop po ban khat khom svai rok bong khom chi chran kan lai khom te ro dol om leang រហូតទៅដល់ស្រុកលៀកស្រុកបកានស្រុកមោងស្រុកកោះកឡភ្នំបដេភ្នំវាចាប់ភ្នំសំឡូតលុះដល់រកគាត់ស៊ើបសួរមិត្តជិតខាងទាំងអស់ក៏មិនបានឃើញមិនបានដឹងឈ្មោះបងខ្ញុំនេតប៊ុនធីនេះឡើយAnd you told us where you went, what the location you went for, how long sir did you look for your brother actively, for how many months? តើចំណាយពេលប៉ុន្មានខែឬក៏ប្រហែលឆ្នាំដែរគ្រប់ទីកន្លែងដែលលោកបានស្វែងរកនោះស្វែងរកការស្វែងរកនេះគឺស្វែងរកដោយការសន្សំសន្សំគឺខ្ញុំទៅស្នាក់នៅតែបន្តិចទៅតំណបន្តិចគ្រប់ស្រុកហ្នឹងគឺរយៈពេលជិត10ខែដល់ខែ279ទៅដល់ខែ10ទើបខ្ញុំត្រឡប់មកផ្ទះវិញAnd at that time, sir, after that journey, did you still have at that time some hope that your brother could be alive? Sal mean ka sangkhum knong chivit te tha nang ai chuop kot thngai na muoy knong ka da ra rue knong chivit robos khnyom keu mean sangkhum tha kot neu ruoh pi pu ai.ការចំនួននោះមានអ្នករត់ខ្ចាត់ខ្ចាយគ្រប់ទីកន្លែងទាំងអស់និងគណៈបកនឹងជាច្រើនខ្ញុំមានគំនិតគិតថាគាត់នៅរស់នឹងគឺគាត់នឹងចូលទៅខាងជាមួយកងទ័ពខ្មែរក្រហមនឹងវិញមិនដឹងចូលទៅខាងកងទ័ពដាទៀតសឹងមិនដឹងពីព្រោះអីនៅខាងលិចប្រទេសមានបាក់នឹងជាច្រើនហើយក្រែងលោគាត់កប់ខ្លួននៅក្នុងផ្នែកខាណាមួយក៏នៅមានសង្ឃឹមដូច្នេះ And sir, can you tell this court until when did you keep, did you maintain this hope? នៅពេលណាដែលលោកនៅតែមានសង្ឃឹមរហូតមកនឹងគឺអស់សង្ឃឹមគឺនៅពេលណាឆ្នាំណាការអស់សង្ឃឹមរបស់ខ្ញុំគឺក្នុងឆ្នាំ2004ខែមិថុនាឆ្នាំ2004ដោយការអស់សង្ឃឹមនេះក្រោយពីអង្គភាពឯកសារកម្ពុជាយកប្រវត្តិរូបរបស់បងខ្ញុំនេះឈ្មោះនេតប៊ុនធីនេះយកទៅប្រគល់ឲ្យឪពុកម្ដាយខ្ញុំទើបខ្ញុំបានដឹងថាគាត់ស្លាប់នៅគុកទួលស្លែង So is it correct, sir, that you genuinely, for 25 years, you hoped that your brother would be alive? Is that the case? នៅតែសង្ឃឹមថាអាចនឹងបងរបស់លោកនៅរស់តើអញ្ចឹងមែនទេសូមសំណួរម្ដងទៀត Of course តាមពិតខ្ញុំនឹងសួរ Is it correct then sir that ត្រូវទេដែលខ្ញុំអាចសួរលោកថាលោកបានបន្តការសង្ឃឹមនឹង that your brother Neth 25 ឆ្នាំ somehow be alive ដែលថាបង
bun thi robas lok no nou ruh rian mien chivit ta chang ru te ba khom sang khom ta kwat ning ruh rian mien chivit knong 25 chnam ning And could you tell this court, how did you react when in 2004 DC Khmer came to your place and told you that your brother had been killed at S21? How did you react? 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 ក្រុម គ្រួសារ ឪពុក ម្ដាយ ខ្ញុំ និង រូប ខ្ញុំ ផ្ទាល់ មាន ការ ក្តុក ក្តួល ជា ខ្លាំង ដោយ មាន បង ម្នាក់ ជា ទី ស្រឡាញ់ ដែល ត្រូវ គេ យក គាត់ ទៅ ដាក់ នៅ ស 21 គឺ គុក ទួល ស្លែង នេះ គឺ ជា កន្លែង ធ្វើ ទារុណកម្ម យ៉ាង សាហាវ ព្រៃ ផ្សៃ បំផុត ដោយ កន្លង មក មាន គេ និយាយ ប្រាប់ ថា នៅ គុក ទួល ស្លែង នេះ ការ ធ្វើ ទារុណកម្ម ជា ធ្ងន់ ធ្ងរ ណាស់ ទារុណកម្ម មាន តាំង ពី ដក កញ្ចក់ មាន តាំង ពី ចាក់ មជុល ម្រាម ដៃ មាន តាំង ពី ឆក់ ខ្សែ ភ្លើង មាន តាំង ពី វាយ នឹង ដំបង មាន ទាំង ជ្លក់ ទឹក មាន តាំង ពី ជ្រក់ ស្បោង កៅស៊ូ ចូល ឲ្យ ថប់ ដង្ហើម នេះ ហើយ ដែល ធ្វើ ឲ្យ ខ្ញុំ កាន់ តែ មាន ទុក្ខ ធ្ងន់ ថែម ទៀត ដោយ មាន បង ម្នាក់ ស្លាប់ ដោយ វេទនា ជា ទី បំផុត និង មាន ការ ក្តុក ក្តួល ជា ខ្លាំង ក្នុង ចិត្ត ដោយ ការ ស្លាប់ នេះ លំបាក វេទនា ណាស់ មិន មែន ដូច ជា ស្លាប់ ធម្មតា ទេ គឺ ស្លាប់ នេះ គឺ ស្លាប់ ដោយ ការ ធ្វើ ទារុណកម្ម រួច ទើប បាន នឹង សម្លាប់ And is it correct, sir, that you knew of S21 before DC came in 2004 to tell you that your brother died there? Is that correct? ក៏ដល់ខ្ញុំក៏បានដឹងតាមដំណឹងតាមការផ្សាយផ្សព្វផ្សាយតាមវិទ្យុក្តីតាមដែលបងប្អូនដែលមករកឧបធនៅទួលស្លែងក្តីក៏គាត់បានជួបគាត់ផ្សេងៗទៀតក៏គាត់បាននិយាយអំពីកន្លែងនេះដែលជាកន្លែងធ្វើទារុណកម្មយ៉ាងសាហាវព្រៃផ្សៃបំផុតបានជាខ្ញុំនឹកឃើញថ្ងៃណាឡើងពេលណាឡើងនៅគុកទួលស្លែងនេះធ្វើឲ្យខ្ញុំ So you told us about how you yourself reacted when in 2004 DC Khmer came to tell you that. Can you tell us as well how your own father reacted when DC Khmer came? បាទយកប្រវត្តិរូបដែលបងថាស្លាប់នៅទួលស្លែងនេះឪពុកម្ដាយខ្ញុំមានការយំនឹករលឹកហើយឪពុកខ្ញុំក៏គាត់បានធ្លាក់ខ្លួនឈឺដោយគាត់សម្រានទៅគាត់តែងតែពោលពាក្យថាកូនប៉ានឹកកូនបុណ្យធីណាពុយពុះអី នៅគុកទួលស្លែងនោះគេធ្វើបាបទារុណកម្មកូនបុណ្យធីខ្ញុំមិនដឹងយ៉ាងណាទេគាត់តែងតែពោលពាក្យតាំងព្រឹកនិយាយប្រាប់ខ្ញុំខ្ញុំក៏មានការក្តុកក្តួលក្នុងចិត្តរហូតនឹកឃើញរហូតហើយគាត់តែងតែនិយាយពី3 ថ្ងៃគាត់និយាយប្រាប់ម្ដងពី3 ថ្ងៃគាត់ប្រាប់ម្ដងកូនហើយកូន
con mà cua rong cua đời xa ông phơ phơi say đằng sau phơ bạc để vót đằng kia đai khóc ấy rương ấy đại ban kia gió con quát tới đặt cục tua sải hơi sầm lấp quát tay tới dây hơi quát có lẹp luôn chư bàn tay bờ đong bàn tay bờ đong rồi hốt đo mũi năm cày mò quát có bàn sầm chào rụp nhom tới tiệt ในหายได้อำเภอไพรไซดักคลังคลาบนเรือจมพูรุกขยมเพื่อไอ้ขยมเมียนตกเวตเนียจะคลังคลองชาชีวิตระบักขยมในหายระบอกการปีเยประเชียเทปไตได้ขลุ่นขยมโจบอมราได้แต่ตีจงประจับบองก็บอมราได้ก็บองบานสลับโอนตรึใบปีบองรถประปีบองตกสาวกระบอกยมเมียนจีนิกจบปูจีวัดยมSo, it's not the first time today that you are in court, and over the past few months, you have been few times sitting behind me in the civil parties, seats for civil parties, and you were there where some of the former S21 interrogators came and told this court about what was happening over there and the inhuman torture and condition of detention. Can you tell this court how you felt when you were sitting there listening to these witnesses? ជម្រាបបានដែរទេតើលោកមានអារម្មណ៍យ៉ាងម៉េចនៅពេលដែលស្ដាប់ឮអ្នកដែលធ្លាប់ធ្វើទិរណកម្មបុគ្គលិកស21មកទីនេះប្រាប់រឿងរ៉ាវទាំងអស់នោះក្នុងការធ្វើទិរណកម្មនៅស21ដែលខ្ញុំបានចូលនៅក្នុងសវនកម្មនោះដែលបានស្ដាប់គឺការធ្វើទិរណកម្មគ្រប់បែបគ្រប់យ៉ាងទាំងអស់គឺជាការធ្វើទិរណកម្មដល់លើរូបវងខ្ញុំនឹងបងប្អូនទាំងអស់ដែលរងគ្រោះនៅគុកទួលស្លែងនេះការធ្វើទរណកម្មនេះគឺធ្ងន់ធ្ងរណាស់ធ្វើឲ្យចិត្តខ្ញុំអារម្មណ៍ខ្ញុំមិនស្ងប់មិនបំភ្លេចបានទេពីព្រោះអីគឺការធ្វើទរណកម្មនិងការសម្លាប់នេះដោយបងប្អូនដែលរៀបរាប់ពីមុនរហូតមកក្នុងសវនកម្មគ្រប់គ្នានឹងគឺការធ្វើទរណកម្មមានតាំងពីដុតមនុស្សទាំងនោះក្តីនឹងគឺសាហាវព្រៃផ្សៃជាទីបំផុតAnd am I correct, sir, that end of last year you yourself went to Tul Slang? លោកខ្លួនឯងបានទៅទួលស្លែងតាពិតដែរឬទេបាទពិតមែនខ្ញុំបានទៅទួលស្លែងខ្ញុំបានទៅទួលស្លែងខ្ញុំដើរពីខាងឆ្វេងរហូតទៅដល់ខាងកណ្ដាលខ្ញុំឃើញទិដ្ឋភាពកន្លែងធ្វើទិរណកម្មជាច្រើននៅទីនោះខ្ញុំរន្ធត់ក្នុងចិត្តអអួលក្នុងចិត្តដោយឃើញរបស់របរដែលជាខ្នោះជាការប្រដាប់វៃសួរចម្លើយនិងអវយវ័យផ្សេងផ្សេងទៀតជាច្រើននេះហើយធ្វើឲ្យខ្ញុំនឹកឃើញដល់បងខ្ញុំដែលធ្វើទិរណកម្មក្នុងការរបស់ដែលនៅទីនោះដូចជាឆក់ខ្សែភ្លើងដាក់ខ្នោះជើងទាំងពីរជាមួយទឹកដកកញ្ចក់ជាច្រើនទៀតធ្វើឲ្យខ្ញុំរន្ធត់និងមានការឈឺចាប់ចំពោះការធ្វើទិរណកម្មដ៏សាហាវព្រៃផ្សៃនេះហើយខ្ញុំក៏ឡើងទៅលើមើលបន្ទប់របស់បងខ្ញុំគឺបន្ទប់លេខ33បន្ទប់លេខ33នោះគេធ្វើឡើងគេរៀបអត់ដូចគេចិញ្ចឹមជ្រូកហាក់ដូចជាកន្លែងនោះគឺកន្លែង
ខ្ញុំខឹងបន្ទុកគាត់តូចចង្អៀតនេះគឺធ្វើឲ្យរូបខ្ញុំមានការក្តុកក្តួលនឹកឃើញការលំបាកវេទនារបស់គាត់ដែលគេដាក់គាត់ដូចជ្រូកមិនឲ្យវិលខ្លួនទៅណារួច Thank you, sir. Sir, before you told us that the last time you saw your brother alive in the hospital in Phnom Penh, he told you that he was in love with someone called Tioulong, and then he was sending his biography hoping that the regime would allow for him to get married to that woman. Could you tell this court what happened to that woman? ការជាមួយនឹងស្ត្រីរូបនោះតើលោកអាចជម្រាបតឡាការបានដែរឬទេថាមានអ្វីកើតឡើងចំពោះស្ត្រីដែលគាត់ស្រឡាញ់នោះក្នុងពេលនោះកន្លងមកនេះគឺគាត់បាននិយាយរៀបរាប់ប្រាប់ខ្ញុំថាគាត់បានធ្វើប្រវត្តិរូបនឹងអាចបានរៀបការជាមួយនារីសៀងឡនដែលជាទីស្រឡាញ់ដែលជាទីនឹករលឹកដែលគាត់បន្ទិញមិនបាត់ពីមាត់នោះ ក្រោយមកនារីសៀងឡនក៏បានរងចាំអស់រយៈមួយឆ្នាំដែលនឹងសង្ឃឹមថានារីនឹងបានជាគ្រួសារមួយរូបតែផ្ទុយទៅវិញកម្មអកុសលដែលផ្ដាល់ឲ្យគាត់ទាំងពីរមិនបានជួបជុំគ្នាប្រត់ប្រាស់គ្នាធ្វើឲ្យនារីសៀងឡនមានការក្តុកក្តួល ឡើងចេញពីផ្ទះអង្គុយសំងំសំកប់នៅក្នុងផ្ទះដោយការសង្កេតរបស់ខ្ញុំនៅភូមិជិតគ្នាក៏ខ្ញុំមានអារម្មណ៍នឹកឃើញអាណិតគាត់និងមានការព្រួយបារម្ភចំពោះគាត់ដែលគាត់នឹងមានសង្ឃឹមថាបានជាប្តីប្រពន្ធនឹងគ្នាតែផ្ទុយទៅវិញគាត់បានមានរីប្រាត់ប្រាស់គ្នាទៅវិញ នារីនោះមានតែការទឹកភ្នែកនិងការគិតព្រួយទុកសោកថានឹងបានជួបប្តីដ៏ជាទីស្រឡាញ់ម្នាក់តែផ្ទុយទៅវិញមិនបានដូចបំណងនារីត្រូវទរណកម្មផ្លៃផ្នែកផ្លូវចិត្តមិនអាចបំពេញការងារបានលុះលាញដូចគេអ្នកដទៃឡើយមានតែការក្រៀមក្រំមានតែការគិតព្រួយចំពោះ Yeah, can I just have 1 second to consult my co-lawyers, please? I request just 1 second. គឺខ្ញុំសូមអនុញ្ញាតលោកប្រធានប្រហែលជាខ្ញុំសូមមកវិនិច្ឆ័យធ្វើការប្រឹក្សាជាមួយមេធាវីខ្ញុំសិន Thank you, Jonas. I have a last question for you, sir. Could you explain to this court what happened to your left arm? ចំពោះរូបខ្ញុំផ្ទាល់គឺមានការរងគ្រោះដោយរបបអំពើព្រៃផ្សៃនេះថ្ងៃមួយ ខ្ញុំក៏បានទៅធ្វើការនៅចំការកៅស៊ូកັບដើមកៅស៊ូក្រោយមកបន្តិចម៉ោង9ព្រឹកក៏នាំគ្នាសម្រាកនៅពេលសម្រាកនោះកម្មករទាំងឡាយក៏បាននិយាយថានៅកន្លែងនេះគេវាយមនុស្សចោលច្រើនណាស់ទាំងខ្សែរូបខ្ញុំបានឮដូចនេះ ក៏មានការក្តុកក្តួលក្នុងចិត្តនឹកឃើញថាកន្លែងវាយនេះគឺជាកន្លែងវាយដូចជាវាយបងខ្ញុំដែរអញ្ចឹងលុះដល់
ដល់ប្រាំនាទីក្រោយមកគឺការដំណើរការក្នុងការធ្វើការនៅកន្លែងនោះក៏បានចាប់ដំណើរការវិញគេក៏បានកាប់ដើមកៅស៊ូកាប់ដើមកៅស៊ូនោះទៅខ្ញុំក៏មានស្មារតីភ្លាំងភ្លាត់នឹកឃើញដល់ការទុកវេទនារបស់បងខ្ញុំនេះដល់លុះដើមកៅស៊ូរលំទៅគេស្រែកឲ្យខ្ញុំរត់ខ្ញុំក៏មានស្មារតីភ្លាំងរត់លុះគេថាកៅស៊ូរលំហើយនាំគ្នារត់លុះខ្ញុំរត់ទៅខ្ញុំធាក់ជើងដួលដោយខ្ញុំមានអារម្មណ៍នឹកគិតផ្ដោតទៅលើបងដែលគេធ្វ
ពីការមួយជីវិតនឹកឃើញមួយជីវិតនៅជីវិតរបស់ខ្ញុំរស់នៅរស់នៅដោយទុកវេទនាទុកលំបាកបងក៏ស្លាប់ឪពុកក៏ព្រាត់ខ្លួនក៏ធ្លាក់ជាពិការការរកស៊ីក៏អស់សង្ឃឹមក្នុងជីវិតទៀតហេតុដូច្នេះហើយជីវិតខ្ញុំមានតែទុក Thank you, Sam. Can you confirm that you're happy to leave the claim for compensation to your lawyers? Sa lok ai bjet te lok ai tok ka tiem tia somnong ni oy medevi robas lok che neak chat chaeng. Ba khnyom yol srob. Yonas. Medevi. We do not have further questions for jeung khnyom pum mien somnong ban thaim samrap. As I told you before, and whenever you think it's appropriate, you would have one very short request and then one question through you for the accused. Thank you. Some now, clay, told you, Moy have a tomo, means some no, Moy the Kanjun job child, some often. Mang Sabrina, that means some no way, throw Suadal down Madang Rot, but we need room nidarity. អរគុណ លោក មធាន ជម្រាប សួរ លោក Neth Phally តាម រយៈ ការ ជួប បង ប្រុស របស់ លោក ជា ច្រើន ដង តើ លោក បាន ដឹង ទេ ថា វត្តមាន របស់ បង ប្រុស លោក នៅ ក្នុង មន្ទីរ ស 21 នឹង ដោយ សារ មូល ហេតុ អី ដែរ បាទខ្ញុំមិនបានដឹងទេអរគុណអញ្ចឹងតើលោកបានដឹងទេថាបងប្រុសរបស់លោកនឹងត្រូវអ្នកណាជាអ្នកនាំចូលបដិវត្តន៍គឺប្រធានភូមិឈ្មោះអឹមធន់បាទភូមិទួលត្រាចនេះអរគុណចុះលោកស្គាល់ឈ្មោះឈូកសៅទេ បាទ ឈូក សៅ ខ្ញុំ បាន ស្គាល់ តើ ឈូក សៅ នោះ មាន តំណាក់ តំណង អ្វី ជាមួយ នឹង បង ប្រុស របស់ លោក ដែរ ឈូក សៅ នេះ គឺ គ្មាន តំណាក់ តំណង អ្វី ជាមួយ បង ខ្ញុំ ទេ ពី គ្រាន់ តែ ការ ក្នុង ឆ្នាំ 70 71 អី ហ្នឹង គាត់ ក៏ បាន មាន តែ ការ ទៅ ស្នាក់ នៅ ភូមិ គេ នៅ ជិត នោះ ខ្ញុំ គ្រាន់ តែ បាន តែ ស្គាល់ តែ ប៉ុណ្ណោះ
La défense n'a pas de questions à poser à la partie civile, monsieur le président. នៅរូបថតរបស់បងខ្ញុំនេះ
cứ hạ đôi chia bong nhom đai nơi ăn quy bài nhom đôi này đai nơi non tà la ca bong nhom nâng khơi tà la ca đai cắt tô nẹt chuột chọt bong nhom ban ngọc chất đòi miền tà la ca Campuchia nâng ăn tà chiết bong nhom đai miền bình nhiên là khăn đã ban sập nơi non so mà phây môi ní sâu bong đăng lư sâu bong đăng lư kê ban cắt tô chun bong hỏi cà pi môn kê dọc bong chồ cục tua sành kê khlum mốc kê dọc quạt bong từ sầm lấp co kê khlum mốc ấy lư ní tà la ca kê bậc mục ơi khơi nẹt đai bộ phật ẩm phư bây sai hỏi sôm bông vì nhiên là khăn bông sẽ thật nơi chìa mùi khi nhóm riêng ra hốt nâng sẽ thật nơi khăn ông rụp thốt nơi chìa ra hốt đà bây khi nhóm cô rụp bông thơ bôn ưu tư cô xa chun bông thơ ở vây cực bên về lia chun bong bà nhóm rộng xạ sập nụ nhóm mình đang tới đó tì nà tì miền tay rút thọt ni đài chia xạ xây nâng chùm nụ đài chẳng đài nẹ kê xâm lập bong bong đài trời kê xâm lập nụ mình đang mùi nà tì sống ơ hiệu bà mình thấy là cá dục rút thọt vì đại đạo mình đầu này hay đã bình chẳng nơi sinh thái đầm bầy bằng hai nơi nông chọn cái lòng tự tu chôn phía khi nông sát trên đại chôn bàn khơi nơi rụp thốt rụp rồi bỏ bong bỏ đầu mình đang rọt vào ni rụp này bà nói hay xong bằng hành từ rụp hiệp bỏ cái đây là quýnh chia bằng to đi hoàng nhầm rè đò cá đò trên tập trao đầm bầy thuê ca có tầm cò nơi sẽ cái đây thành cá rồi bỏ đầm mình đang rót vào vini rụp đi xong chơi nhỉ. Lúc bà thiên chỉ tì cổ rút tầm bốn khâm xông bà chạm mà đoàn tiết thà khâm xông tự tùa sủa thà mất nết bình thi ní một rung cổ sắp nơi mình tì xong phí mùi mềm chôn mà đoàn mình tì xong phí mùi thay mà phí bốn khai thân ngũ mà bà rơi chạy sắp bầm bay nít bình hay rừng rai chìa bà quát tà xa rồi viên bạc của mình đi Campuchia nâng con tốc bộ biết không bằng bình dạy chun ông sao bạn cảm bằng mình hai không ăn gì to từ tiết tì tục sau rồi bỏ dịch chuẩn nâng cầm mạng bị bà để bật cái bật cả nơi kháng phung mệt hiệp bộ bia thông thêm tục bây tình yên đè lục nệ Phally hay cha Phally thôi sẽ khai cam nơi mục ông trong nông trường đất chỉ phần này mùi này tự sau đó bỏ dưới tự chân nâng cầm mà phía báo phố mẹ phía bộ phía vì thằng này đọc bầm bầm mẹ xa rồi hốt đó thằng này bầm bầm mẹ cả đang bầm rồi chạy sắp bầm buồn không sẵn kết khơi sẽ khai cam nó không có địa cao này cho nó lời sẽ đầy bất chìa một thàn đòi lại
សក្ខីកម្មដែលលោកនិតបុន្ធីសំទោសលោកនិតផលីទទួលក្រោយមកវាជាការទទួលឬពីគេគេភ្នែកគេអ្នកឃើញលោកគេអ្នកឮអានេះវាចូលក្នុងបញ្ហាមួយផ្សេងទៅទៀតខ្ញុំសូមសរុបសក្ខីកម្មរបស់លោកបុន្ធីជាពីលោកផលីជាពីចំណែកយ៉ាងនេះសូមបញ្ជាក់ជូនតុលាការដោយគ្រប់ប៉ុណ្ណេះលោកនិតផលីដំណើរការនៃការស្ដាប់សេចក្តីថ្លែងការណ៍របស់លោកក្នុងនាមលោកជាដើមមិនដឹងរដ្ឋវិនីឃើញថាដល់ទីបញ្ចប់ហើយហើយក្នុងនាមលោកជាដើមមិនដឹងរដ្ឋវិនីអង្គខ្ញុំសូមជម្រាបថាលោកមានសិទ្ធិនៅក្នុងការចូលរួមនៅក្នុងដំណើរការសម្ដែងការចាប់ពីថ្ងៃស្អែកបន្តទៅទៀតឬក៏លោកទៅកាន់ទីកន្លែងណាដែលលោកចង់ទៅនោះជាសិទ្ធិរបស់លោកឥឡូវនេះមុននឹងការផ្អាកដំណើរការសម្ដែងការសម្រាប់ថ្ងៃនេះអង្គជំរះសូមប្រកាសនៅសេចក្តីសម្រេចដោយផ្ទាល់មាត់អំពីការកែប្រែនៅការវិភាគក្នុងការស្ដាប់សេចក្តីថ្លែងការណ៍របស់ដើមមិនដឹងរដ្ឋវិនីដែលត្រូវបានអង្គជំរះសម្រេចអញ្ជើញមកធ្វើសេចក្តីថ្លែងការណ៍នៅចំពោះមុខអង្គជំនុំជម្រះដោយហេតុថាប្រហែលថ្ងៃនេះអង្គជម្រះបានស្ដាប់នៅសេចក្តីថ្លែងការណ៍របស់ដើមម្ដងរដ្ឋវិនីឃើញថាមានការជឿនលឿនយ៉ាងច្រើនធៀបទៅនឹងពេលវេលាដែលបានគ្រោងទុកទន្ទឹមនឹងនេះក៏មានដើមម្ដងរដ្ឋវិនីខ្លះបានលះបង់សិទ្ធិនៅក្នុងការចូលរួមដើម្បីធ្វើសេចក្តីថ្លែងការណ៍នៅចំពោះមុខអង្គជំនុំជម្រះហើយម្យ៉ាងទៀតដើម្បីពន្លឿននីតិវិធីនៃដំណើរការសម្ដែងការនិងជាការជម្រាបជូនដំណឹងជាមុនដល់គូភាគីនិងសាធារណជនបានជ្រាបអំពីការកែប្រែនៅកាលវិភាគសម្រាប់កោះអញ្ជើញដើមម្ដងរដ្ឋវិនីដែលនៅសេសល់មកផ្ដល់សក្ខីមកស្ដីថ្លែងមកថ្លែងការអំពីទុក្ខសោករបស់ខ្លួននៅចំពោះមុខអង្គជំនុំជម្រះដូចខាងក្រោមនេះសម្រាប់កម្មវិធីសកម្មការនៅថ្ងៃស្អែកអង្គជម្រះកោះអញ្ជើញដើមម្ដងរដ្ឋវិនីចំនួន3រូបគឺទី1ដើមម្ដងរដ្ឋវិនីសៀងវណ្ឌីទី2ដើមម្ដងរដ្ឋវិនីអឹមសុនទីទី3ដើមម្ដងរដ្ឋវិនីផឹងង្គុតសុទ្ធារីដែលជាដើមម្ដងរដ្ឋវិនីនៅក្នុងក្រុម2ដើម្បីមកធ្វើតេដីថ្លែងការនៅចំពោះមុខអង្គជំនុំជម្រះនៅថ្ងៃស្អែកនៅថ្ងៃប្រហោះទី20ខែសីហាឆ្នាំ2009គឺថ្ងៃខាន់ស្អែកអង្គជំរះធ្វើការកោះអញ្ជើញនៅដើមម្ដងរដ្ឋវិនីទី1គឺឈិនណាវីទី2ជុំសីរ៉ាត់និងទី3អង្គជំរះនឹងស្ដាប់សេចក្តីថ្លែងការណ៍របស់ដើមម្ដងរដ្ឋវិនីឈ្មោះអ៊ូសៅរិទ្ធដោយការចូលរួមពីចម្ងាយវីដេអូ conference ដែលនឹងប្រព្រឹត្តទៅនៅរុស្ស៊ីលថ្ងៃខាន់ស្អែកនិងសម្រាប់កម្មវិធីសប្តាហ៍ក្រោយនៅថ្ងៃច័ន្ទទី24ខែសីហាក៏អញ្ជើញដើមម្ដងរដ្ឋវិនីទី1គឺតូចមុនិនទី2រុះមេនទី3ជុំនៅដែលជាមេតាវីដើមម្ដងរដ្ឋវិនីក្រុម4ហើយនឹងដើមម្ដងវិនីមួយរូបដែលជាជនជាតិអាមេរិកកាំងអង្គជំរះនឹងស្ដាប់ក្តីថ្លែងការណ៍របស់ដើមម្ដងរដ្ឋវិនីជេមជេហ្វ្រេនៅថ្ងៃទី26ខែសីហាឆ្នាំ2009អត្រ័យហេតុនេះសូម
phía kì nâng xa thiên đại chuyên bàn sriệp hai ông chuyên rung dùm rè sẵn khâm chư chạy lưu cách hạ ca phì mê tử vi nhẹ đồng nàng đào mà đang đọc đồng ní đào mây prang prang nơi khăn ông ca điệp chom đồng nàng ca chô ruộm nơi khăn ông thực đầy thay ca tam ca bỏ rạch hết nơi đồng nàng ca sạm nàng ca để mình ca prae pro ni hai ông dùm rè ประกาศอสัมมนากาสําหรับថ្ងៃនេះត្រឹមនេះហើយសัมมนากาលើកទៅបន្តនៅថ្ងៃស្អែកហើយនឹងស្ដាប់សេចក្តីថ្លែងការណ៍នៅដើមនៅនេះដោយបានជម្រាបជូនអំបញ្ញមិញនេះអនុរៈមន្ត្រីឃុំឃាំងនាំជនជាប់ចោតទៅកាន់មន្ត្រីឃុំឃាំងវិញហើយឲ្យនាំជនជាប់ចោតមកកាន់សាលសัมมนากาនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង 9 សូមចេញក្រោមជើង